Okay, so looks like we're back. Again, my name is Lonnie. I'm a consular officer here at the U.S. Embassy in Phnom Penh. បានចឹងឥឡូវដូចជាយើងចូលមក online វិញហើយមន្ត្រីកុងស៊ុលគាត់ឈ្មោះថា Lonnie ហើយគាត់គឺជាមន្ត្រីកុងស៊ុលប្រចាំស្ថានទូតអាមេរិកនៅទីក្រុងភ្នំពេញរបស់យើង And again, we apologize for the technical difficulties. It seems like we have some issues with our internet connection. បាទជាថ្មីម្ដងទៀតក៏សូមអធិស្ឋានចំពោះបញ្ហាបច្ចេកទេសរបស់យើងដោយសារតែមុននេះយើងមានបញ្ហាតាក់ទងនឹងប្រព័ន្ធអ៊ីនធឺណិត Hopefully, this will go smoothly from now on. ហើយយើងសង្ឃឹមថាបន្តពីនេះទៅគឺកម្មវិធីរបស់យើងនឹងដំណើរការដោយរលូន And so, going back to talking about our diversity visa program. អញ្ចឹងយើងនឹងវិលត្រឡប់ទៅការនេះពិភាក្សាគ្នាតាក់ទងទៅនឹងឆ្នោត DV របស់យើង So the diversity visa program is for a class of immigrants known as diversity immigrants from countries with historically low rates of immigration to the United States. បាទកម្មវិធីឆ្នោត DV នេះឯងគឺធ្វើឡើងសម្រាប់ជាប្រភេទទិដ្ឋាការមួយដែលជាប្រភេទទិដ្ឋាការអន្តរប្រវេសន៍ទៅរស់នៅសហរដ្ឋអាមេរិកហើយសម្រាប់ប្រទេសដែលមានប្រវត្តិនៃការមានប្រវត្តិនៃប្រជាជនធ្វើអន្តរប្រវេសន៍ទៅសហរដ្ឋអាមេរិកនឹងមានចំនួនទាប And Cambodia is one of those countries, and so the diversity visa program is one opportunity for Cambodians to immigrate to the U.S. ហើយប្រទេសកម្ពុជារបស់យើងក៏ជាប្រទេសមួយនៃប្រទេសទាំងអស់នោះដែរដូច្នេះប្រជាជនរបស់យើងអាចលេងឆ្នោតដើម្បីយើងទៅរស់នៅសហរដ្ឋអាមេរិកបាន And so if you are interested in applying for the diversity visa, the first step again is to read the instructions. បាទអញ្ចឹងប្រសិនបើប្រិយមិត្តមានចំណាប់អារម្មណ៍ក្នុងការចង់ដាក់ពាក្យលេងឆ្នោត DV នេះគឺជំហានទី1គឺត្រូវតែអាននៅសេចក្តីណែនាំ The instructions for the diversity program for 2022 are available at travel.state.gov. សេចក្តីណែនាំសម្រាប់ការលេងឆ្នោតឆ្នាំ2022នេះគឺមាននៅក្នុង website មួយដែលមានឈ្មោះថា travel.state.gov បាទ And these instructions are available both in English and in Khmer. ហើយសេចក្តីណែនាំនេះឯងគឺមានទាំងភាសាអង់គ្លេសហើយនិងទាំងភាសាខ្មែរ And the application process is now open for submissions. អញ្ចឹងនៅពេលនេះគឺការដាក់ពាក្យគឺចាប់ផ្ដើមទទួលហើយ And you can go to dvprogram.state.gov to make your application. អញ្ចឹងប្រិយមិត្តអាចចូលទៅក្នុង dvprogram.state.gov ដើម្បីដាក់ពាក្យរបស់ប្រិយមិត្ត This will be available until noon Eastern Standard Time in the United States on November 10th, 2020. បាទអញ្ចឹងគឺថាការដាក់ពាក្យឯងគឺនឹងមានសុពលភាពគឺថាអាចលេងរហូតដល់ខែ11 Is it November 2020? November 10th, 2020. បាទគឺនៅខែ11ថ្ងៃទី10នៃឆ្នាំ2020របស់យើងនេះ And so that is equivalent to 11 p.m. here in Phnom Penh on November 10th, 2020. បាទអញ្ចឹងគឺបានសេចក្តីថាស្មើគ្នាទៅនឹងម៉ោង11យប់នៅថ្ងៃខែ10នៅឆ្នាំ2020នៅក្នុងប្រទេសខ្មែររបស់យើង Please note that multiple entries will be disqualified. ហើយក៏សូមកត់ចំណាំដែរថាការដែលដាក់ពាក្យលើសពីមួយដងគឺស្មើនឹងបាត់សិទ្ធិក្នុងការលេងឆ្នោត And we encourage people to apply on their own. ហើយមួយទៀតនោះគឺយើងលើកទឹកចិត្តឲ្យបេក្ខជនគាត់ដាក់ពាក្យលេងឆ្នោតដោយខ្លួនឯង The process is simple and it is free of charge. ដំណើរការនៃការលេងនេះគឺសាមញ្ញហើយអត់មានគិតថ្លៃនោះទេ And so be careful of people who try to charge you for entering into the diversity visa program. អញ្ចឹងសូមបងប្អូនប្រយ័ត្នផងដែរចំពោះអ្នកដែលព្យាយាមដាក់ឆ្នោតលេងឲ្យយើងហើយដើម្បីគិតលុយពីយើង And be careful because some agents may take your personal information and try to apply without your consent. And if you go and apply on your own, both of those applications will be disqualified. ហើយមួយទៀតនោះគឺសូមប្រយ័ត្នផងដែរបើសិនបើមានភ្នាក់ងារណាមួយគេយកព័ត៌មានរបស់យើងដើម្បីយកទៅដាក់ឆ្នោតហើយដល់ពេលហើយខ្លួនយើងផ្ទាល់ជាបេក្ខជននេះដាក់ឆ្នោតមួយដោយខ្លួនឯងទៀតមានន័យថាយើងដាក់ឆ្នោតពីរដងគឺស្មើនឹងយើងបាត់បង់សិទ្ធិក្នុងការលេងឆ្នោតនេះដែរ Again, the deadline to submit an application is November 10th, and so we encourage you to apply early. បាទអញ្ចឹងការបិទទទួលពាក្យនោះគឺនៅក្នុងខែ11ថ្ងៃទី10ដូច្នេះយើងលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាមេត្តាដាក់ពាក្យឲ្យបានឆាប់ Next, when you submit your application, you will receive a confirmation number.
បន្ទាប់មកបន្ទាប់ពីយើងដាក់ពាក្យចូលទៅហើយគឺយើងនឹងទទួលបានលេខកូដមួយរបៀបលេខកូដបញ្ជាក់សម្ងាត់មួយ We encourage you to keep this confirmation number and make sure you don't share it with anyone. ហើយយើងលើកទឹកចិត្តឲ្យប្រិយមិត្តមេត្តារក្សាលេខកូដសម្ងាត់នេះឯងផ្ទាល់ខ្លួនហើយកុំចែកចាយឲ្យអ្នកដទៃទៀតឃើញឬក៏ដឹង Okay. And then starting from May 8th, 2021, you can check your entrance status. អញ្ចឹងចាប់ផ្ដើមពីថ្ងៃទី8ខែ5ឆ្នាំ2021គឺប្រិយមិត្តអាចចាប់ផ្ដើមពិនិត្យមើលលទ្ធផលរបស់ខ្លួនឯងបាន Okay. You will need your confirmation number and you can go to again dvprogram.state.gov to check your status. អញ្ចឹងនៅពេលនោះគឺប្រិយមិត្តនៅត្រូវការលេខសម្ងាត់នឹងឯងដើម្បីចូលទៅក្នុង website dvprogram.state.gov ដើម្បីពិនិត្យមើលលទ្ធផលឆ្នោតរបស់ខ្លួន We will not be sending out any notifications. You will not receive an email from the U.S. government saying you won the visa lottery. That's not us. បាទអញ្ចឹងខាងសហរដ្ឋអាមេរិកនឹងមិនផ្ញើសារឬមួយក៏ជូនដំណឹងទៅដល់បេក្ខជនថាអូអ្នកឯងជាប់ឆ្នោតហើយឬមួយយ៉ាងម៉េចនោះទេ The only way you will be notified is through the website. អញ្ចឹងវិធីតែមួយគត់ដែលប្រិយមិត្តអាចទទួលបានដំណឹងហ្នឹងគឺតាមរយៈ website ដែលយើងបានជម្រាបជូនអំបញ្ញ We may send you an email saying reminding you to check the website, but we will not notify you of any outcomes. យើងអាចនឹងផ្ញើ email ដើម្បីរំលឹកឲ្យបងប្អូនទៅឆែកមើល website ហ្នឹងក៏ប៉ុន្តែយើងមិនផ្ញើឬក៏ជូនដំណឹងតាក់ទងទៅនឹងលទ្ធផលរបស់បងប្អូននោះទេ So again, it is important for you to keep your confirmation number and visit the website yourself to check your status. បាទអញ្ចឹងម្ដងទៀតគឺជារឿងសំខាន់ដែលប្រិយមិត្តត្រូវតែរក្សាលេខសម្ងាត់ផ្ទាល់ខ្លួនហើយឆែកមើល website ហ្នឹងដើម្បីដឹងលទ្ធផលផ្ទាល់ខ្លួន Next, if you are selected and you find out through the website will provide you instructions about the next steps to take. អញ្ចឹងឧបមាថាបន្ទាប់មកទៀតបើលោកអ្នកត្រូវបានគេជ្រើសរើសឈ្មោះមានន័យថាជាប់ឆ្នោតនៅពេលនោះគឺយើងត្រូវអាននៅក្នុង website នឹងដដែលដើម្បីដឹងពីសេចក្តីណែនាំថាតើបន្តទៀតយើងត្រូវធ្វើអ្វី Once you follow the instructions and take the next steps on the website, you will be notified about scheduling an interview. អញ្ចឹងបន្ទាប់ពីយើងបំពេញទៅតាមជំហានបន្ទាប់ទៀតដែលមានចែងនៅក្នុង website នឹងហើយគឺដល់ចំណុចមួយគេនឹងណាត់ពេលវេលានិងថ្ងៃសម្រាប់ឲ្យប្រិយមិត្តចូលមកសម្ភាសន៍ Again, this will be notified through the website. One other thing to remember is that the only time you will pay a fee will be the visa application fee at the interview. បាទអញ្ចឹងជាថ្មីម្ដងទៀតថាព័ត៌មានទាំងអស់នេះឯងគឺមានតែតាមរយៈ website ហើយតាក់ទងទៅនឹងការបង់ថ្លៃវិញគឺប្រិយមិត្តត្រូវបង់ថ្លៃតែម្ដងគត់នៅពេលដែលចូលមកសម្ភាសន៍ We know that sometimes there are agents who charge a fee for you to try to find out about your status, or once they tell you that you have been selected, they will try to charge a fee for you to take the next steps to go to the interview. ហើយខាងយើងក៏ដឹងដែរថាជួនកាលមានភ្នាក់ងារដែលគាត់ដូចថាទាមទារឲ្យយើងបង់លុយដើម្បីលេងដើម្បីពិនិត្យមើលលទ្ធផលរបស់យើងឬមួយក៏បន្ទាប់ពីយើងពិនិត្យលទ្ធផលហើយគាត់ទាមទារយើងបង់លុយដើម្បីគាត់ប្រាប់ថាតើយើងត្រូវធ្វើអ្វីបន្តទៀតជាដើមហ្នឹង Again, the only time that you need to pay a fee to the U.S. government is at the interview, the visa application fee. បាទអញ្ចឹងជាថ្មីម្ដងទៀតគឺថាពេលមួយដងគត់ដែលប្រិយមិត្តត្រូវបង់ថ្លៃការលេងឆ្នោត DV ហ្នឹងគឺនៅពេលដែលមកសម្ភាសន៍ Excuse me. And so that's why we encourage you to apply on your own so that you're not charged excess fees. មូលហេតុនេះហើយបានជាយើងលើកទឹកចិត្តឲ្យប្រិយមិត្តដាក់ឆ្នោតលេងដោយខ្លួនឯងដើម្បីជៀសវាងពីការដែលគេតម្រូវឲ្យយើងបង់ប្រាក់លើសពីអ្វីដែលយើងគួរបង់ Okay. I hope that all that information is useful. Again, you can find the instructions at travel.state.gov. អញ្ចឹងខ្ញុំសង្ឃឹមថាជំហានដែលបានរៀបរាប់ពីខាងលើនេះគឺមានសារៈសំខាន់ដល់បងប្អូនហើយព័ត៌មានទាំងអស់នឹងឯងគឺមាននៅក្នុង website travel.state.gov. And the website for applying, the actual applying process itself is at dvprogram.state.gov. បាទអញ្ចឹង website ដែលសម្រាប់ដាក់ពាក្យលេងឆ្នោតនោះគឺ dvprogram.state.gov. Okay, and then so next we will be taking some questions. បាទអញ្ចឹងបន្តទៅទៀតនេះគឺយើងនឹងទទួលនៅសំណួរពីប្រិយមិត្តមួយចំនួន
So if you have a question, please add a question in the comments. ចឹងប្រសិនបើប្រិយមិត្តមានសំណួរឬចម្ងល់សូមមេត្តាសួរនៅក្នុងប្រអប់បញ្ចេញមតិយោបល់ឬហៅថា comment And we will try to answer them as much as possible. ហើយខាងយើងនឹងព្យាយាមឆ្លើយសំណួរនោះឲ្យបានអស់ពីលទ្ធភាព Okay. So the first question is we have someone was selected for the DV 2021 and now in the middle of the process but they have not yet received an appointment for an interview. Can he apply for this DV 2022? ពីមិត្តយើងមួយគាត់បានលើកឡើងថាមានបេក្ខជនម្នាក់ហ្នឹងដែលគេនៅឆ្នាំ2011ហើយនៅពេលដែលពងតែពាក់កណ្ដាលដំណើរការហ្នឹងគាត់មកទល់ពេលនេះអត់ទាន់ទទួលបាននៅការណាត់សម្ភាសន៍នៅឡើយទេអញ្ចឹងក៏សួរថាតើបេក្ខជនបែបហ្នឹងមានសិទ្ធិក្នុងការដាក់ពាក្យលេងឆ្នោតសម្រាប់ឆ្នាំ2022យើងនេះដែរឬក៏អត់ The answer is yes, you can apply. អញ្ចឹងចម្លើយទៅនឹងសំណួរហ្នឹងគឺថាអាចលេងបានបាទ There are numerical limitations to the number of diversity visas. ជាការពិតគឺមានចំនួនកំណត់សម្រាប់ការសម្រាប់ឆ្នោត DV ហ្នឹង And so it is possible that even if you are selected, you may not receive a visa. អញ្ចឹងមានន័យថាជួនកាលទោះបីបើយើងឈ្មោះរបស់យើងជាប់ក៏ដោយមែនក៏ប៉ុន្តែយើងអាចនឹងមិនទទួលបានទិដ្ឋាការនោះទេ You should also keep in mind that there are certain requirements for qualifying for the visa. ហើយប្រិយមិត្តក៏គួរចំណាំដែរថាគឺមានតម្រូវមួយចំនួនតម្រូវការមួយចំនួនសម្រាប់ឲ្យបេក្ខជននីមួយៗហ្នឹងមានលក្ខណៈសម្បត្តិទទួលបាន visa ទិដ្ឋាការ For example, you need the equivalent of a high school education. ឧទាហរណ៍ទី1គឺយើងត្រូវតែមានកម្រិតសិក្សាយ៉ាងហោចណាស់ស្មើនឹងឋានៈវិទ្យាល័យ or equivalent work experience. ឬមួយក៏មានបទពិសោធន៍ការងារមួយដែលត្រឹមត្រូវទៅតាមកម្រិតរបស់គេ which is basically 2 years of experience within the last 5 years in work that requires at least 2 years of training. អញ្ចឹងគឺការងារនឹងគឺឧបមាថាជាកំពុងតែបានធ្វើការ2ឆ្នាំទៅលើការងារមួយដែលតម្រូវការបទពិសោធន៍5ឆ្នាំ I think I missed that one. So it's you within the last 5 years you must have 2 years worth of work experience in an occupation that requires at least 2 years of training. បាទជាស្រ័យមុននឹងខ្ញុំប្រែខុសគឺក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះប្រិយមិត្តដែលមានបានធ្វើការងារ2ឆ្នាំដែលការងារនោះឯងតម្រូវឲ្យមានបទពិសោធន៍2ឆ្នាំ And so additionally you also need to demonstrate that you will be able to take care of yourself financially in the United States. ហើយមួយទៀតគឺត្រូវតែបង្ហាញថាប្រិយមិត្តបើសិនជាជាប់ហើយបានទៅនៅអាមេរិកនឹងមានសមត្ថភាពឬក៏លទ្ធភាពក្នុងការចិញ្ចឹមឬមួយក៏ផ្គត់ផ្គង់ខ្លួនឯង And that you don't become what we call a public charge. ហើយយើងនឹងមិនក្លាយទៅជាជនដែលពឹងផ្អែកទៅលើជំនួយរបស់រដ្ឋាភិបាល And so just because you are selected through the diversity visa program and then you go to the interview doesn't always necessarily mean that you will receive a visa. អញ្ចឹងការដែលបងប្អូនជាប់ឈ្មោះថាបានជាប់ឈ្មោះឆ្នោត DV ហ្នឹងគឺมันអាចធានាបានថា 100% គឺបងប្អូននឹងទទួលបានទិដ្ឋាការអន្តរប្រវេសន៍ទៅនៅសហរដ្ឋអាមេរិកនោះទេ And so again we encourage you to read the instructions carefully and make sure that you do all the steps correctly and that you do meet the qualification. បាទអញ្ចឹងជាថ្មីម្ដងទៀតគឺមន្ត្រីកុងស៊ុលសូមលើកទឹកចិត្តឲ្យប្រិយមិត្តអានសេចក្តីណែនាំពីការលេងឆ្នោតហ្នឹងហើយធ្វើឲ្យបានត្រឹមត្រូវតាមគ្រប់ជំហានទាំងអស់ Yeah. And so we'll take the next question. អញ្ចឹងឥឡូវសំណួរបន្ទាប់ទៀត The next question is, if I don't have a passport yet, can I apply? បាទសំណួរបន្ទាប់គឺសួរថាប្រសិនបើពេលនេះខ្ញុំអត់ទាន់មានលិខិតឆ្លងដែននៅឡើយតើខ្ញុំអាចដាក់ពាក្យបានឬក៏អត់ And so the answer to that is no, you do need a valid passport to apply. បាទអញ្ចឹងចម្លើយតាក់ទងទៅនឹងសំណួរហ្នឹងគឺថាមិនអាចបានទេពីព្រោះថាប្រិយមិត្តត្រូវតែមាន passport មួយដែលមានសុពលភាពត្រឹមត្រូវទើបអាចដាក់ពាក្យបាន And so this is for verification purposes to make sure that
you are the one that's applying. អញ្ចឹងការដែលគេដាក់នេះធ្វើនេះគឺដើម្បីជាការមួយអាចបញ្ជាក់បានថាប្រិយមិត្តផ្ទាល់គឺជាអ្នកលេងឆ្នោតហ្នឹង And so we encourage you to apply on your own. Don't share your passport details with agents or other people. អញ្ចឹងគឺយើងលើកទឹកចិត្តកុំឲ្យប្រិយមិត្តសំទោសគឺលើកទឹកចិត្តឲ្យប្រិយមិត្តលេងដោយខ្លួនឯងហើយកុំផ្ដល់ព័ត៌មានតាក់ទងទៅនឹងលិខិតឆ្លងដែនរបស់យើងទៅភ្នាក់ងារឬមួយក៏នរណាម្នាក់ផ្សេង And in addition to your confirmation number, we also encourage you to keep a copy of your passport just in case you lose it or it gets stolen, etc. ហើយក្រៅពីការឲ្យរក្សាលេខសម្ងាត់ទុកនោះគឺយើងលើកទឹកចិត្តឲ្យប្រិយមិត្តនឹងមេត្តាកូពីលិខិតឆ្លងដែនទុកឧបមាថាលិខិតឆ្លងដែននឹងក្រោយមកត្រូវលួចឬមួយក៏បាត់អីជាដើម Okay. We will take the next question. បាទអញ្ចឹងសំណួរបន្ទាប់ទៀត Okay, the next question is, I'm going to marry in March 2021. So should I put married or not in my or not yet in my registration form? បាទអញ្ចឹងសំណួរបន្ទាប់ក៏សួរថានៅក្នុងខែ3ឆ្នាំ2021ខាងមុខនេះខ្ញុំនឹងរៀបការអញ្ចឹងតើខ្ញុំគួរដាក់ស្ថានភាពខ្លួនឯងនឹងថារៀបការឬក៏មិនទាន់រៀបការនៅក្នុងពាក្យលេងឆ្នោតហ្នឹង So the answer is no, you do not want to list your potential spouse. អញ្ចឹងចម្លើយគឺថាមិនចាំបាច់ទេគឺយើងមិនចាំបាច់ដាក់ឈ្មោះអនាគតប្តីឬមួយក៏ប្រពន្ធយើងនោះទេ Okay. But you do, if you are married, if you have registered your marriage, you do want to put your spouse in your application. តែយ៉ាងណាមិញបើសិនបើប្រិយមិត្តរៀបការហើយចុះអត្តាស៊ីវិលហើយគឺនៅក្នុងដាក់ពាក្យហ្នឹងគឺត្រូវដាក់ឈ្មោះដៃគូរបស់យើង Okay. Even if you are separated, as long as you are not legally separated, you should include your spouse in your application. ហើយបើទោះបីជាយើងបែកគ្នាក៏ដោយតែបែកគ្នាដោយពុំទាន់បានបញ្ចប់សំទោពុំទាន់បានចប់ដោយតុលាការផ្លូវតុលាការទេនោះគឺប្រិយមិត្តក៏នៅតែត្រូវតែចុះឈ្មោះប្តីឬក៏ប្រពន្ធរបស់យើងដែរបាន Okay. So if you're legally separated or you're divorced, you don't need to include your spouse. ប៉ុន្តែបើសិនបើបានលែងលះឬមួយក៏បែកបាក់តាមស្របតាមផ្លូវតុលាការហើយអានឹងយើងមិនបាច់ដាក់ឈ្មោះដៃគូឬក៏ប្តីប្រពន្ធរបស់យើងនោះទេ But you should include your spouse otherwise. ប៉ុន្តែយ៉ាងណាមិញបើសិនជាយើងមានប្តីប្រពន្ធគឺត្រូវតែដាក់ឈ្មោះរបស់ពួកគាត់ And if you have children, please be sure to include all of your children who are unmarried and under the age of 21. ហើយបើសិនបើមានកូនគឺត្រូវតែចុះឈ្មោះកូនទាំងអស់គឺបានរៀបការហើយមានអាយុក្រោមពី18ឆ្នាំចុះក្រោម And yes, and so even if you might not necessarily intend to immigrate with all your children, you should include them. បើទោះបីជាប្រិយមិត្តគ្មានបំណងថានឹងយកកូនទាំងអស់នឹងទៅនៅជាមួយនៅអាមេរិកនោះក៏ដោយក៏ប៉ុន្តែគឺត្រូវតែចុះឈ្មោះពួកគាត់នៅក្នុងពាក្យរបស់យើង Again, this is if your children are unmarried and under 21. នេះគឺចំពោះតែកូនដែលហើយក្រោម18ឆ្នាំតែប៉ុណ្ណោះ Okay. We will take the next question. បាទអញ្ចឹងសំណួរបន្ទាប់ទៀត Okay. Does the DV winner need a sponsor? គាត់សួរថាតើអ្នកដែលឈ្នះឆ្នោត DV នឹងត្រូវការមានអ្នកជួយរបៀបឧបត្ថម្ភឬមួយក៏ធានាពីលើអត់ So the answer is no, you do not need a sponsor. អញ្ចឹងចម្លើយតកតងទៅនឹងសំណួរហ្នឹងគឺអត់ទេយើងមិនចាំបាច់ត្រូវការមានអ្នកធានាឬក៏ឧបត្ថម្ភពីលើនោះទេ I mentioned previously, however, you need to demonstrate that you will not become a public charge. អញ្ចឹងដោយដែលមន្ត្រីកុងស៊ុលក៏បានបញ្ជាក់ពីខាងដើមអញ្ចឹងគឺប្រិយមិត្តត្រូវតែបង្ហាញយ៉ាងណាថានៅពេលដែលយើងទៅអាមេរិកនឹងមិនខ្លាយទៅជាបន្ទុកដែលត្រូវពឹងផ្អែកទៅលើជំនួយរបស់រដ្ឋាភិបាលនោះទេ Okay, and so this means that you do have to demonstrate that you will be able to care for yourself financially in the United States. អញ្ចឹងក្នុងន័យហ្នឹងគឺមានន័យថាប្រិយមិត្តត្រូវតែអាចបញ្ជាក់និងបង្ហាញថានៅពេលដែលទៅអាមេរិកហ្នឹងគឺមានលទ្ធភាពក្នុងការផ្គត់ផ្គង់ថវិកាផ្ទាល់ខ្លួន Okay, the U.S. Embassy is not going to pay for your airfare, is not going to pay for your living expenses in the United States. អញ្ចឹងស្ថានទូតអាមេរិកនឹងមិនចេញថ្លៃជើងហោះហើរឬមួយក៏ចេញថ្លៃ
ជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រិយមិត្តនៅពេលដែលទៅនៅអាមេរិកនោះទេ Um, if the way that you want to demonstrate that you're not going to become a public charge is through a sponsor, that is something that you can present to the interviewing officer for them to consider. ប៉ុន្តែប្រសិនបើប្រិយមិត្តមានវិធីថាវិធីមួយដើម្បីបង្ហាញថានៅពេលដែលទៅអាមេរិកហើយនឹងមិនคล้ายទៅជាបន្ទុកសម្រាប់ឲ្យត្រូវការជំនួយពីរដ្ឋាភិបាលអាមេរិកនោះគឺមានអ្នកធានាហ្នឹងអានឹងប្រិយមិត្តអាចបញ្ជាក់ឬក៏បង្ហាញដល់មន្ត្រីកុងស៊ុលដែលសម្ភាសប្រិយមិត្តបាន Okay. We will take the next question. So the next question is, how can I know that my application is submitted successfully? And how can I know that my information was already been used to apply before? ប្រិយមិត្តយើងម្នាក់គាត់សួរថាធ្វើម៉េចខ្ញុំអាចដឹងថាពាក្យរបស់ខ្ញុំនឹងបានដាក់ទៅដោយជោគជ័យហើយធ្វើម៉េចខ្ញុំអាចដឹងថាព័ត៌មានរបស់ខ្ញុំនឹងធ្លាប់មានគេដាក់ហើយដូចថាហើយមុននឹងអញ្ចឹង So you will know how whether or not your application was submitted successfully by receiving the confirmation number. អញ្ចឹងនៅពេលដែលប្រិយមិត្តដាក់ពាក្យទៅដើម្បីដឹងថាតើជោគជ័យឬមិនជោគជ័យនោះគឺនៅពេលដែលទទួលបានលេខសម្ងាត់បញ្ជាក់ហ្នឹង And you should receive your confirmation number immediately after submitting your application. ហើយប្រិយមិត្តនឹងគួរតែទទួលបានលេខកូដសម្ងាត់ហ្នឹងភ្លាមបន្ទាប់ពីដែលយើងដាក់ពាក្យហ្នឹងផ្ញើទៅ Okay, and so again you can print that out for your records, but we encourage you to make sure you keep your confirmation number. អញ្ចឹងគឺប្រិយមិត្តអាចមានសិទ្ធិក្នុងការដែលថា print លេខកូដសម្ងាត់ហ្នឹងចេញមកប៉ុន្តែយ៉ាងណាមិញយើងលើកទឹកចិត្តឲ្យប្រិយមិត្តរក្សាលេខកូដសម្ងាត់ហ្នឹងឲ្យបានគត់មុត As far as I'm aware, there's no way that you can actually check whether or not your information was used to submit a previous application, and that is why we encourage you not to share your personal information and that you make a submission on your own. តាមអ្វីដែលខ្ញុំដឹងមកគឺយើងមិនអាចមានវិធីណាដឹងថាពាក្យរបស់យើងនឹងមានគេដាក់ហើយឬក៏មិនហើយនោះទេមូលហេតុនេះហើយបានជាយើងលើកទឹកចិត្តថាប្រិយមិត្តមិនត្រូវចែកចាយឬមួយក៏ផ្ដល់នៅព័ត៌មានផ្ទាល់ខ្លួនរបស់យើងនឹងទៅកាន់នរណាម្នាក់ឬក៏ភ្នាក់ងារណាឡើយ And this is one of the reasons why we are requiring people to have a valid passport. ហើយនេះក៏ជាមូលហេតុមួយដែលយើងតម្រូវឲ្យបេក្ខជនដែលគាត់លេងនឹងមានលិខិតឆ្លងដែនដែលមានសុពលភាព So let us take another question. អញ្ចឹងសំណួរមួយទៀត For photos to put in the diversity visa program, can you explain more about the photo to probably put in the diversity visa application, I guess. Okay, so one important thing is that sorry. បាទសំណួរគាត់សួរថាសម្រាប់រូបថតដែលដាក់នៅក្នុងកម្មវិធីឆ្នោត DV ហ្នឹងគាត់ចង់ឲ្យមន្ត្រីកុងស៊ុលពន្យល់បន្ថែមអំពីរូបថតដែលត្រឹមត្រូវក្នុងការដាក់ទៅក្នុងទិដ្ឋាការឆ្នោត DV ហ្នឹង So one of the very basic requirements for the photographs is that it has to be taken within the last 6 months. អញ្ចឹងចំណុចតម្រូវចាំបាច់មួយឬក៏សាមញ្ញមួយបំផុតនោះគឺរូបថតនឹងឯងត្រូវតែថតក្នុងរយៈពេល6ខែចុងក្រោយ And if you use a photograph that was used in a previous diversity visa application, you will be disqualified. ហើយប្រសិនបើប្រិយមិត្តយករូបថតដែលបានដាក់ពាក្យលេងឆ្នោតកាលពីឆ្នាំមុនយកមកប្រើអានឹងគឺមានន័យថាប្រិយមិត្តនឹងបាត់បង់សិទ្ធិក្នុងការលេងឆ្នោត For more details about like the sizing, lighting, etc., I would refer you to the instructions available on travel.state.gov. អញ្ចឹងសម្រាប់ព័ត៌មានលម្អិតតាក់ទងទៅនឹងឧទាហរណ៍ដូចជា color ទៅជាទំហំអ្វីៗផ្សេងទៀតហ្នឹងគឺមន្ត្រីកុងស៊ុលលើកទឹកចិត្តឲ្យប្រិយមិត្តអាននៅក្នុង website របស់យើងដែលមានឈ្មោះថា travel.state.gov. Okay. We will take the next question. So the question is, why do we need to have high school or finished grade 12? សំណួររបស់ប្រិយមិត្តយើងម្នាក់ក៏សួរថាមូលហេតុអីបានជាត្រូវមានសញ្ញាបត្របាក់ឌុបឬមួយក៏បញ្ចប់ថ្នាក់ទី12ហ្នឹង So that is a statutory requirement that is
just one of the requirements and qualifications that you need to qualify for a diversity visa. អញ្ចឹងនិយាយសាមញ្ញទៅនេះគ្រាន់តែជាលក្ខខណ្ឌមួយនៃឆ្នោត DV ដូច្នេះហើយគឺប្រិយមិត្តត្រូវតែមានលក្ខណៈសម្បត្តិសមស្របទៅតាមអ្វីដែលតម្រូវនឹង Again, even if you haven't finished high school, if you may be able to meet the requirement by having equivalent work experience. បើទោះបីជាយើងពុំបានចប់ថ្នាក់វិទ្យាល័យឬមួយក៏បាក់ឌុបនឹងក្តីប្រសិនបើប្រិយមិត្តមានបទពិសោធន៍ការងារដែលសមស្រប And again, this is 2 years worth of experience within the last 5 years in an occupation that requires at least 2 years of training. អញ្ចឹងជាថ្មីម្ដងទៀតតកតងទៅនឹងការងារហ្នឹងគឺក្នុងរយៈពេល5ឆ្នាំចុងក្រោយប្រិយមិត្តបានធ្វើការងារមួយប្រភេទរយៈពេល2ឆ្នាំហើយការងារនោះឯងមុននឹងអាចធ្វើបានគឺត្រូវតែមានការវឹកវើ2ឆ្នាំ If you want to check whether or not your work experience qualifies, again, I would refer you to the instructions. In the instructions, there is a website that you can go check and see whether or not your occupation qualifies as meeting the equivalent work experience. ហើយប្រសិនបើប្រិយមិត្តមិនច្បាស់ថាការងាររបស់ខ្លួននឹងសមស្របទៅតាមលក្ខណៈតម្រូវរបស់ឆ្នោតនឹងឬក៏អត់ទេគឺយើងលើកទឹកចិត្តឲ្យប្រិយមិត្តទៅអាននៅក្នុងសេចក្តីណែនាំហើយនៅក្នុងសេចក្តីនៅក្នុង website នឹងឯងគឺមាន website មួយសម្រាប់ឆែកមើលប្រភេទការងារឬមួយក៏កម្រិតការងាររបស់យើងដែលត្រូវទៅតាមលក្ខខណ្ឌតម្រូវនៃឆ្នោត DV Right, so this is the Department of Labor's ONET online database. បាទអញ្ចឹងគឺឈ្មោះរបស់ website ហ្នឹងគឺ Department of Labor's O សញ្ញាផ្កាយ net online database នៅក្នុង website សេចក្តីណែនាំរបស់យើងគឺមានអានឹងស្រាប់ Okay, but again that the link to that website and more information about that is available on the website in the instructions. បាទអញ្ចឹងគឺព័ត៌មានតាក់ទងទៅនឹង website បាញ់មិញក៏ដូចជាព័ត៌មានពិស្ដារផ្សេងទៀតនឹងឯងគឺមាននៅក្នុង website នៃសេចក្តីណែនាំរបស់យើង Okay. So we will take the next question. So the question is, if we use an ID card instead of the passport, and when we are stuck, we can make your passport. I'm not sure what the question there is. mean pass but after that it says my passport has expired. Can I still apply with this expired passport? បាទអញ្ចឹងសំណួរមួយគាត់សួរថាប្រសិនបើខ្ញុំប្រើអត្តសញ្ញាណប័ណ្ណជាងប្រើលិខិតឆ្លងដែនហើយនៅពេលដែលប្រហែលជាគាត់មានន័យថាបណ្ហើយនៅពេលដែលជាប់ឆ្នោតហ្នឹងតើគាត់អាចធ្វើលិខិតឆ្លងដែននឹងតាមក្រោយបានឬក៏អត់អញ្ចឹងណាហើយគាត់បញ្យល់ថាលិខិតឆ្លងដែនរបស់គាត់ហ្នឹងផុតសុពលភាពអញ្ចឹងតើគាត់អាចប្រើលិខិតឆ្លងដែនផុតសុពលភាពហ្នឹងដាក់ឆ្នោតលេងឆ្នោត DV បានឬក៏អត់ So the answer to that is you must have a valid passport, valid for travel, international travel, to apply. អញ្ចឹងចម្លើយគឺដដែលគឺប្រិយមិត្តត្រូវតែមាន passport មួយដែលមានសុពលភាពត្រឹមត្រូវជាលិខិតឆ្លងដែនដែលអាចធ្វើដំណើរទៅកាន់ប្រទេសផ្សេងៗបានដើម្បីដាក់ពាក្យលេងឆ្នោត DV. Okay, and so you cannot use an ID card, Cambodian ID card. ដូច្នេះប្រិយមិត្តមិនអាចប្រើអត្តសញ្ញាណប័ណ្ណខ្មែរយើងនឹងក៏ដោយ And you cannot use an expired passport. ហើយក៏មិនអាចប្រើលិខិតឆ្លងដែនដែលផុតសុពលភាពដែរ Okay, you need a valid passport. គឺត្រូវការមានលិខិតឆ្លងដែនមួយដែលនៅមានសុពលភាពត្រឹមត្រូវ All right. So we will move to the next question. អូខេឥឡូវយើងនឹងបន្តសំណួររបស់យើងទៀត Okay, the next question is, I have 4 kids. Do they need passports to apply with me? បាទគាត់សួរថាខ្ញុំមានកូន4នាក់តើកូនទាំង4ហ្នឹងត្រូវការមានលិខិតឆ្លងដែនដើម្បីដាក់ពាក្យជាមួយខ្ញុំដែរឬក៏អត់ Okay. So the answer is no, they don't need passports. ចម្លើយនោះគឺថាកូនហ្នឹងអត់ត្រូវការមានលិខិតឆ្លងដែនទេ Okay. The primary applicant, which in case would be the person asking, គឺបេក្ខជនចម្បងហើយក្នុងន័យនេះគឺបេក្ខជនដែលបានសួរសំណួរនេះឯង so in this case the mother or the father, ចឹងក្នុងន័យនេះអាចជាឪពុកឬក៏ជាម្ដាយ the primary applicant does need a valid passport. ចឹងគឺ
បេក្ខជនចម្បងដែលជាអ្នកលេងហ្នឹងគឺត្រូវតែមានលិខិតឆ្លងដែនដែលមានសុពលភាព Okay, but other than the primary applicant, the spouse or the children, who we call the derivatives, they do not require passport information for the application. អញ្ចឹងក្រៅពីបេក្ខជនចម្បងប្រពន្ធឬមួយក៏កូនដែលយើងហៅថាជាអ្នកទទួលផលហ្នឹងគឺមិនចាំបាច់មានលិខិតឆ្លងដែនដើម្បីដាក់លេងឆ្នោត DV នេះទេ Okay. And so we will move on to the next question. Oh, it's in Khmer. Oh, in Khmer. He said, we're getting it translated. At what age can we like play the DV lottery? Thank you. So the required age to apply for the diversity visa, there actually is no age requirement. តាមពិតទៅបើនិយាយពីរឿងអាយុគឺយើងអត់មានកំណត់ថាតើអាយុប្រមាណអាចលេងនោះទេ However, based on the fact that you do need the equivalent of a high school education or sufficient work experience, that usually disqualifies people who are under the age of 18. ក៏ប៉ុន្តែយ៉ាងណាមិញដោយសារមានតម្រូវមួយដែលថាបេក្ខជនត្រូវតែមានការអប់រំកម្រិតវប្បធម៌ហ្នឹងយ៉ាងហោចណាស់ក៏ចប់ថ្នាក់ទី12ឬមួយក៏មានបទពិសោធន៍ការងារដែលយើងបានរៀបរាប់ខាងដើមហ្នឹងដូច្នេះហើយជាទូទៅគឺបេក្ខជនដែលមានអាយុក្រោមពី18ឆ្នាំគាត់ពុំមានលក្ខណៈសម្បត្តិគ្រប់គ្រាន់អាចជាប់ឆ្នោតនោះទេ Okay. And so although there is no age requirement, there are other requirements such as the ability to support themselves financially, and then the education or work experience requirement. បាទអញ្ចឹងតកតងទៅនឹងអាយុយើងអត់មានកំណត់ក៏ពិតមែនក៏ប៉ុន្តែមានលក្ខខណ្ឌតម្រូវផ្សេងទៀតតកតងទៅនឹងថាតើបេក្ខជននឹងមានលទ្ធភាពក្នុងការអាចផ្គត់ផ្គង់ខ្លួនឯងបានឬក៏អត់តកតងទៅនឹងផ្នែកហិរញ្ញវត្ថុហើយតើមានបទពិសោធន៍ការងារឬមួយក៏កម្រិតសិក្សានឹងដល់សមស្របទៅតាមច្បាប់នៃការលេងឆ្នោត DV នឹងឬក៏អត់ Okay. So we will take the next question. អញ្ចឹងសំណួរបន្ទាប់ទៀត The next question is, can my kid that is under 21 apply separately by himself or themselves? And similar question, after I successfully register to the program, can my spouse register to the program too? មានសំណួរបេក្ខជនរបស់យើងពីរនាក់ស្តៀងគ្នាទី1ក៏សួរថាតើកូនរបស់ខ្ញុំដែលមានអាយុក្រោម21ឆ្នាំអាចដាក់ពាក្យលេងឆ្នោតនឹងដោយខ្លួនឯងបានឬក៏អត់ហើយម្នាក់ទៀតក៏សួរថាបន្ទាប់ពីខ្ញុំដាក់ពាក្យនឹងជោគជ័យហើយតើប្រពន្ធឬមួយក៏ប្តីរបស់ខ្ញុំនឹងអាចដាក់ពាក្យលេងដោយខ្លួនគាត់ផ្ទាល់បានដែរឬក៏អត់ Okay. So the answer is yes. Your child and your spouse, they can, even if you are selected, you will likely get rejected for the visa, and so we recommend you don't apply. អញ្ចឹងជាការលើកទឹកចិត្តមួយដែរប្រសិនបើបេក្ខជនដឹងថាបេក្ខជនពុំមានលក្ខណៈត្រឹមត្រូវទៅតាមតម្រូវការរបស់គេទេបើទោះបីជាយើងដាក់ឆ្នោតលេងទៅហើយយើងជាប់ក៏ពិតមែនក៏ប៉ុន្តែឱកាសនៃការទទួលបានទិដ្ឋាការនោះគឺមិនអាចបាននោះទេអញ្ចឹងយើងលើកទឹកចិត្តថាសូមប្រិយមិត្តមេត្តាមើលលក្ខន្តិកៈរបស់គេឲ្យបានត្រឹមត្រូវ So next question. Is there any consultation service regarding the diversity visa program at the U.S. Embassy in Phnom Penh? គាត់សួរថាតើមានជាភាសាខ្មែរស្រាប់ណាខ្ញុំគួរអានឬក៏អត់ Okay. Is it very simple? I think it's Khmer and English the same. បាទ ចឹងខ្ញុំអានជូនតើសានទូតនៅភ្នំពេញមានអ្នកពិគ្រោះយោបល់ពីឆ្នោត DV សម្រាប់ប្រជាជនខ្មែរដែរឬទេ So this is part of our outreach for the diversity visa program. បាទអញ្ចឹងឥឡូវនេះផ្ទាល់គឺជាផ្នែកមួយនៃការដែលថាស្តៀងនឹងអ្វីដែលបេក្ខជនរបស់យើងគាត់សួរគឺតកតងទៅនឹងការនិយាយអំពីកម្មវិធីឆ្នោត DV ហ្នឹង And we will be doing additional outreach on social media through our Twitter and Facebook pages. ហើយយើងនឹងធ្វើការផ្សព្វផ្សាយបន្ថែមទៀតតាមរយៈប្រព័ន្ធសង្គមរបស់យើងគឺ Twitter ហើយនិង Facebook ទំព័រ Facebook បាទ We don't do any one-on-one consultations or for the diversity visa. អញ្ចឹងយើងអត់មានជាការលក្ខណៈពិគ្រោះប្រឹក្សាផ្ទាល់មួយនឹងមួយអីនោះទេសម្រាប់ឆ្នោត And we will take some questions that we aren't able to answer today and use
those questions as part of our outreach on Facebook and Twitter. អញ្ចឹងចំពោះសំណួរមួយចំនួនដែលយើងមិនអាចឆ្លើយតបនៅថ្ងៃនេះយើងនឹងយកសំណួរនោះឯងដាក់ទៅក្នុងប្រព័ន្ធ Twitter ឬមួយក៏ Facebook របស់យើងសម្រាប់ឆ្លើយទៅនឹងសំណួរទាំងអស់ហ្នឹង But again, most of the information that you need, or all of the information that you need, is available through the instructions on travel.state.gov. បាទតែជាថ្មីម្ដងទៀតគឺថាព័ត៌មានគ្រប់យ៉ាងតាក់ទងទៅនឹងការលេងនេះគឺមាននៅក្នុង website របស់យើងគឺ travel.state.gov. And the instructions are available in Khmer. ហើយសេចក្តីណែនាំនោះឯងគឺមានទាំងភាសាខ្មែររបស់យើង and they also include a frequently asked questions section. ហើយក៏មានផ្នែកមួយដែលគេដាក់អំពីសំណួរដែលភាគច្រើនប្រិយមិត្តយើងក៏តែងតែសួរជាញឹកញាប់ហ្នឹង And so we encourage you to go to travel.state.gov and read the instructions carefully. អញ្ចឹងយើងលើកទឹកចិត្តឲ្យប្រិយមិត្តហ្នឹងចូលទៅ website travel.state.gov ហើយអានសេចក្តីណែនាំទាំងអស់ហ្នឹងឲ្យបានហ្មត់ចត់ Okay, we will take the next question. So, can Cambodians living overseas apply for this lottery? ក៏សួរថាតើប្រជាជនខ្មែរពលរដ្ឋខ្មែរដែលរស់នៅក្រៅស្រុកអាចដាក់ពាក្យលេងឆ្នោតនេះបានដែរឬទេ So, the answer is yes. អញ្ចឹងចម្លើយនោះគឺថាបាន Okay, you don't have to physically be in Cambodia to apply for the diversity visa program. ប្រិយមិត្តមិនចាំបាច់ទាល់តែកំពុងរស់នៅក្នុងប្រទេសខ្មែរទេក្នុងការដាក់ពាក្យលេងឆ្នោត DV នេះ So the way we look at eligibility for the diversity visa program is your country of birth. អញ្ចឹងចំណុចមួយដែលយើងមើលដើម្បីបញ្ជាក់ថាតើប្រិយមិត្តមានលក្ខណៈសម្បត្តិទទួលបានឆ្នោត DV នឹងក៏អត់នោះគឺទីតាំងឬមួយក៏ទីកន្លែងកំណើតរបស់ប្រិយមិត្តផ្ទាល់ And so if you were born in Cambodia but you are currently living overseas, including even if you are in America, you can still apply for the diversity visa program. អញ្ចឹងប្រសិនបើប្រិយមិត្តកើតនៅប្រទេសខ្មែរក៏ប៉ុន្តែសប្តាហ៍ថ្ងៃនេះកំពុងតែស្នាក់នៅប្រទេសផ្សេងឬមួយក៏សូម្បីតែនៅក្នុងប្រទេសអាមេរិកកាំងក៏ដោយក៏ប្រិយមិត្តអាចដាក់ពាក្យលេងឆ្នោត DV នេះបានដែរ Okay. So we will take the next question. បាទអញ្ចឹងឥឡូវយើងនឹងទទួលសំណួរមួយទៀត So the next question is, how much is the payment at the interview? គាត់សួរថានៅពេលដែលសម្ភាសន៍ហ្នឹងគឺត្រូវចំណាយថ្លៃប៉ុន្មានបងថ្លៃប៉ុន្មាន So the payment amount at the interview, that information will be provided to you through the website dvprogram.state.gov. បាទតកតងទៅនឹងព័ត៌មាននៃថ្លៃបងប្រាក់នឹងឯងគឺនឹងផ្ដល់ជូនប្រិយមិត្តតាមរយៈ website dvprogram.state.gov ហ្នឹង And that would be part of the instructions if you are selected in terms of scheduling the interview. ហើយនឹងក៏ជាផ្នែកមួយនៃសេចក្តីណែនាំដែរបើសិនបើយើងជាប់ឆ្នោតតើយើងត្រូវធ្វើបែបណាហើយនឹងមានពេលណាត់ក្នុងការមកសម្ភាសន៍ Okay. This looks like a comment, or I guess a question. The question is, email addresses must never contain spaces. Please remove spaces before continuing. Can you please help about the above error? សំណួររបស់គាត់ក៏សួរថានៅក្នុង email address ហ្នឹងគឺអត់ត្រូវមានកន្លែងដក clear ទេអ្នកត្រូវតែដកលុបចន្លោះដែលនៅសល់ហ្នឹងចន្លោះនៅក្នុង email address ហ្នឹងដើម្បីមុននឹងបន្តទៀតអញ្ចឹងក៏សួរថាឲ្យមន្ត្រីកុងស៊ុលហ្នឹងជួយបញ្យល់អំពី error ដែលគាត់បានលើកឡើងហ្នឹង So I'm not quite sure why the error is happening to you, but I would just say follow the instructions as provided, which is to remove any spaces in your when you're address. There shouldn't be any spaces in there. បាទអញ្ចឹងមន្ត្រីកុងស៊ុលគាត់ក៏មិនយល់ថាមូលហេតុអីបានជាមានបញ្ហានេះកើតឡើងដែរក៏ប៉ុន្តែយ៉ាងណាមិញប្រសិនបើសេចក្តីណែនាំរបស់គេប្រាប់ថាឲ្យដកឲ្យលុបមានដក clear នឹងចេញគឺសូមឲ្យយើងលុបតាមនឹងទៅ Sure that you're entering your email address correctly. គាត់ថាធានាឲ្យបានថាប្រិយមិត្តបានដាក់ email address របស់ខ្លួននោះឲ្យបានត្រឹមត្រូវ We will go. Do we have another question?
if they don't have any certificate, can they enter the lottery visa? What kind of certificate? They Passport? They High don't. school? Maybe high school. They don't specify in this question. Okay. So schools. So I think the question is if they don't have a school certificate, whether or not they can enter. So the answer to that is yes, you can enter, but it's likely that you won't qualify, especially during the interview. តកតងទៅនឹងសំណួរនឹងដែរប្រសិនបើយើងអត់មានសញ្ញាបត្របញ្ជាក់ការសិក្សាថាតើយើងអាចចុះឈ្មោះលេងឆ្នោតបានឬក៏អត់នោះចម្លើយគឺថាអាចលេងបានក៏ប៉ុន្តែយ៉ាងណាមិញលោកអ្នកនាងអាចនឹងខ្វះឬមួយក៏មិនត្រូវតាមលក្ខខណ្ឌតម្រូវរបស់គេនៅពេលដែលយើងចូលមកសម្ភាសន៍ So again, one of the requirements is that you do have the equivalent of a high school education. បាទអញ្ចឹងដោយបញ្ជាក់ហើយបញ្ជាក់ទៀតគឺថាតម្រូវការទី1នោះគឺថាប្រិយមិត្តត្រូវតែមានសញ្ញាបត្រឬមួយក៏កម្រិតសិក្សាយ៉ាងហោចណាស់បញ្ចប់ថ្នាក់វិទ្យាល័យ Okay. Or the equivalent work experience. ឬមួយក៏បទពិសោធន៍ការងារដែលត្រឹមត្រូវឬមួយក៏ដែលស្មើ And so if you don't have those, I would probably recommend against entering because you likely won't qualify. អញ្ចឹងប្រសិនបើប្រិយមិត្តអត់មានលក្ខណៈសម្បត្តិទាំងពីរនឹងទេមន្ត្រីកុងស៊ុលគាត់លើកទឹកចិត្តថាមិនគួរលេងទេពីព្រោះថានៅពេលដែលបញ្ចប់ទៅគឺយើងអត់មានលក្ខណៈសម្បត្តិអាចទទួលបានទិដ្ឋាការនឹងទេ Okay. The next question is, so what if you have experience, probably referring to work experience, do you need a job confirmation letter? គាត់ថាប្រសិនបើមានបទពិសោធន៍ការងារគឺថាមានប្រហែលជាសំដៅទៅលើការងារហ្នឹងតើពួកគាត់ត្រូវការមានលិខិតបញ្ជាក់ពីការងារហ្នឹងដែរឬក៏អត់ So I'm not going to speak to the specifics of how you may prove that you do have the qualifying experience. You do need to demonstrate to the satisfaction of the interviewing officer that you do qualify. អញ្ចឹងមន្ត្រីកុងស៊ុលគាត់មិនអាចបញ្ជាក់ពីលក្ខខណ្ឌពិស្ដារបាននោះទេក៏ប៉ុន្តែបេក្ខជនខ្លួនឯងនៅពេលដែលមកសម្ភាសន៍ត្រូវតែអាចបញ្ជាក់បង្ហាញថាប្រិយមិត្តនឹងឯងគឺមានលក្ខណៈសម្បត្តិត្រឹមត្រូវទៅតាមតម្រូវការរបស់គេ And that might include a confirmation letter from your place of employment, but again that would be largely up to the decision of the interviewing officer. អញ្ចឹងវាអាចដែរជួនកាលប្រិយមិត្តអាចផ្ដល់នៅសម្បត្តិចេញពីកន្លែងការងារអីចឹងបញ្ជាក់ពីការងារហ្នឹងក៏ប៉ុន្តែយ៉ាងណាមិញការសម្រេចចិត្តចុងក្រោយនោះគឺអាស្រ័យទៅលើមន្ត្រីកុងស៊ុលដែលជាអ្នកសម្ភាសន៍នោះទេ Okay. The next question is, if one has been selected, can they go, will they be going there alone or can they bring their family along as well? សំណួរមួយក៏សួរថាប្រសិនបើមានម្នាក់ជាប់តើគាត់នឹងត្រូវទៅនោះតែម្នាក់ឯងឬមួយក៏អាចនាំយកគ្រួសាររបស់គាត់ទៅជាមួយដែរ So the answer to that is you can, I mean, part of it is up to you whether or not you want to take your family or not. But it's important that you include your spouse and your children in your application. បាទតកតងទៅនឹងចំនួនមួយហ្នឹងគឺថាចុងបញ្ចប់ទៅការសម្រេចចិត្តគឺស្ថិតនៅលើបេក្ខជនដោយផ្ទាល់ទេក៏ប៉ុន្តែយ៉ាងណាមិញរឿងដែលសំខាន់នោះគឺថាប្រិយមិត្តត្រូវតែដាក់ឈ្មោះពួកគាត់នៅក្នុងពាក្យលេងឆ្នោតរបស់ប្រិយមិត្ត But if you are selected and you qualify, you can take your derivatives, including your spouse and children. ប៉ុន្តែប្រសិនបើប្រិយមិត្តជាប់ឆ្នោតហើយទទួលបានទិដ្ឋាការទៀតគឺប្រិយមិត្តមានសិទ្ធិក្នុងការនាំអ្នកដែលទទួលផលពីប្រិយមិត្តពួកប្រិយមិត្តជាបេក្ខជនចម្បងអញ្ចឹងអ្នកទទួលផលអាចទៅដូចជាកូនឬមួយក៏ប្រពន្ធ Okay, and then this is children who are unmarried and under 21. ហើយជាថ្មីម្ដងទៀតគឺកូននេះឯងគឺកូនដែលមិនទាន់រៀបការហើយមានអាយុក្រោមពី21ឆ្នាំ Okay, the question is I work in Korea nowadays. When
if I win the diversity visa program, or if you're selected through the diversity visa program, can I interview in Korea? ប្រិយមិត្តយើងម្នាក់គាត់សួរថាសប្តាហ៍ថ្ងៃនេះខ្ញុំកំពុងបំពេញការងារនៅប្រទេសកូរ៉េហើយបើសិនជាខ្ញុំជាប់ឆ្នោតហ្នឹងតើខ្ញុំអាចសម្ភាសនៅក្នុងប្រទេសកូរ៉េបានដែរឬអត់ The answer is yes, you can interview in Korea. បាទចម្លើយគឺថាប្រិយមិត្តអាចឆ្លើយបាននៅក្នុងសំទោសអាចសម្ភាសបាននៅក្នុងប្រទេសកូរ៉េ Yes. So how we look at the qualification is whether or not you're born in Cambodia, but that doesn't necessarily influence where you will be interviewed. អញ្ចឹងជាថ្មីម្ដងទៀតគឺថានៅពេលដែលយើងពិនិត្យមើលលក្ខន្តិកៈហ្នឹងគឺថាតើប្រិយមិត្តកើតនៅឯណាអញ្ចឹងបើសិនជាសប្តាហ៍ថ្ងៃនេះប្រិយមិត្តកំពុងតែស្នាក់នៅប្រទេសណានោះគឺវាមិនប៉ះពាល់ទៅដល់កន្លែងដែលយើងអាចសម្ភាសបាននៅទីណាឬក៏អត់នោះទេ Okay, and so we are getting a little bit past time. Again, we went a little long because of some of the technical difficulties. Thank you everybody for your patience and understanding through those. បាទអញ្ចឹងឥឡូវនេះយើងហាក់បីដូចជាហួសម៉ោងបន្តិចទៅហើយដោយសារតែមុននឹងយើងមានបញ្ហាបច្ចេកទេសហើយក៏សូមអរគុណទៅដល់ប្រិយមិត្តសម្រាប់ការអត់ធ្មត់ដែលបានទ្រង់ចាំការកម្មវិធីរបស់យើង If there are additional questions, we will try to take some and highlight some important or good questions for some of our future diversity visa outreach, either through Facebook or Twitter. អញ្ចឹងប្រសិនបើប្រិយមិត្តនៅមានសំណួរឬក៏ចម្ងល់ថែមទៀតគឺអាចបន្តផ្ញើជាសំណួរមកបានហើយយើងនឹងយកជ្រើសរើសយកសំណួរណាដែលសំខាន់ឬមួយក៏ចាំបាច់ហ្នឹងដើម្បីឆ្លើយនៅក្នុងកម្មវិធីផ្សព្វផ្សាយរបស់យើងតាមរយៈ Twitter ឬមួយក៏ Facebook page ជាដើម So if you do have a question, please put them in the comments and we'll try to get to as many as we can. អញ្ចឹងប្រសិនបើប្រិយមិត្តមានសំណួរមេត្តាអាចផ្ដល់សរសេរជាសំណួរមកគឺយើងនឹងព្យាយាមឆ្លើយឲ្យបានច្រើនអស់ពីលទ្ធភាព And then again, for the instructions on how to apply for the diversity visa, please go to travel.state.gov. Again, the instructions are both in English and in Khmer and in other languages too. បាទអញ្ចឹងជាថ្មីម្ដងទៀតសម្រាប់សេចក្តីណែនាំតាក់ទងទៅនឹងការលេងឆ្នោត DV គឺប្រិយមិត្តអាចចូលទៅក្នុង website travel.state.gov ហើយភាសានោះឯងគឺមានទាំងភាសាអង់គ្លេសនិងខេមរៈភាសាគឺភាសាខ្មែររបស់យើងហើយនិងភាសាដទៃទៀតជាច្រើន And the where to submit your application, the website for that is dvprogram.state.gov. ហើយកន្លែងដែលយើងអាចដាក់ពាក្យលេងឆ្នោតរបស់យើងគឺនៅក្នុង website dvprogram.state.gov. All right, so we look forward to additional questions in the comments. Thank you very much for your time today. បាទអញ្ចឹងយើងនឹងទន្ទឹងរង់ចាំនៅសំណួររបស់ប្រិយមិត្តបន្តទៀតនៅក្នុងប្រអប់បញ្ចេញមតិយោបល់ហើយអរគុណសម្រាប់ពេលវេលារបស់ប្រិយមិត្ត អរគុណជំរាបលាបាទជំរាបលា